ដីដែលអ្នកកំពុងជន់នេះគឺមិនមានវត្តមានកាលពី3000លានឆ្នាំមុននោះទេថ្ងៃនេះ Netflix នឹងនាំបងប្អូនអ្នកទស្សនាស្វែងយល់ពីការស្រាវជ្រាវមួយក្នុងឆ្នាំ2023អ្នកវិទ្យាសាស្ត្រអូស្ត្រាលីបានរកឃើញការពិតដ៏គួរឲ្យខ្លាចមួយនៅក្នុងថ្មសមុទ្រផែនដីធ្លាប់ជាភពទឹកសុទ្ធសាធគ្មានទ្វីបគ្មានដីគោកផែនដីទាំងមូលគឺជាមហាសមុទ្រដ៏ធំល្វឹងល្វើយទីតាំងដែលអ្នកកំពុងឈរនេះកាលនោះគឺនៅក្រោមបាតសមុទ្ររាប់ពាន់ម៉ែត្រអ្វីដែលគួរឲ្យខ្លាចជាងនេះទៅទៀតនោះគឺនៅក្នុងសមុទ្រនោះមានសត្វដែលអ្នកនឹកស្មានមិនដល់កំពង់ហែថាម្នាក់ហ្វូស៊ីលដែលទើបតែជីកបានពីវាលខ្សាច់ប៉េរូបានបង្ហាញថាកាលពី40លានឆ្នាំមុនមានសត្វមួយប្រភេទដែលមានទម្ងន់ធ្ងន់ជាងត្រីបាឡែនខៀវដល់ទៅ2ដងភាពក្រាស់នៃឆ្អឹងរបស់វាធំខ្លាំងណាស់ដែលវាអាចដើរនៅលើបាតសមុទ្របានវាមិនមែនហែលទឹកទេគឺវាដើរជាន់ពីលើដូចរថក្រោះអ៊ីចឹងហើយនៅក្នុងស្រទាប់ថ្មនៃវាលខ្សាច់សាហារ៉ារហូតមកដល់សប្តាហ៍ថ្ងៃនេះនៅតែមានកប់ធ្មេញត្រីឆ្លាមដែលធំជាងធ្មេញត្រីឆ្លាមសប្តាហ៍ថ្ងៃដល់ទៅ3ដងដូច្នេះដីដែលអ្នកគិតថាជាដីគោកតាមពិតទៅវាគឺជាទីបញ្ចុះសពរបស់សត្វចម្លែកក្នុងសមុទ្ររាល់ជំហានដែលអ្នកដើរសុទ្ធតែជាន់លើឆ្អឹងសាកសពសត្វចម្លែកនេះមានឈ្មោះថា Perucetus colossus ត្រីបាឡែនយក្សប៉េរូក្នុងខែសីហាឆ្នាំ2023ឈ្មោះនេះបានបង្ហាញខ្លួននៅលើក្របនៃទស្សនាវដ្តីវិទ្យាសាស្ត្រលំដាប់ពិភពលោកគឺ Nature អ្នកជំនាញផ្នែកជីវវិទ្យាបុរាណវិទ្យាទាំងមូលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុអ្វីព្រោះវាបានបំបីចំណេះដឹងទូទៅដែលមនុស្សជឿជាក់អស់ជាច្រើនទសវត្សរ៍មកហើយត្រីបាឡែនខៀវគឺជាសត្វដែលធ្ងន់បំផុតក្នុងប្រវត្តិសាស្ត្រផែនដីប៉ុន្តែដំណើរការនៃការរកឃើញនេះគឺមិនគួរឲ្យជឿជាងលទ្ធផលទៅទៀតក្នុងឆ្នាំ2010អ្នកជីវវិទ្យាបុរាណវិទ្យាជនជាតិប៉េរូឈ្មោះ Mario Urbina បានឃើញដុំថ្មចម្លែកមួយចំនួន3ឆ្នាំក្រោយមកក្រុមអ្នកជំនាញបានបញ្ជាក់ថាវាគឺជាឆ្អឹងបន្ទាប់មកក្រុមអន្តរជាតិមួយបានទៅដល់ប្រទេសប៉េរូពួកគេស្ថិតនៅក្នុងវាលខ្សាច់ដែលមានសីតុណ្ហភាពជាង40អង្សាសេជីកយកឆ្អឹងនេះអស់រយៈពេល13ឆ្នាំពេញពួកគេជីកបានតែឆ្អឹងខ្នងចំនួន13កំណាត់ឆ្អឹងជំនី4កំណាត់និងឆ្អឹងត្រគាកមួយដុំដែលមានទម្ងន់សរុបជាង5តោននេះមានន័យថាឆ្អឹងពី3កំណាត់ប៉ុណ្ណោះមានទម្ងន់ស្មើនឹងដំរីមួយក្បាលទាំងមូលអ្នកវិទ្យាសាស្ត្របានរកឃើញភាពក្រាស់នៃឆ្អឹងខុសពីឆ្អឹងត្រីបាឡែនធម្មតាមានប្រហោងប៉ុន្តែឆ្អឹងរបស់សត្វនេះគឺពេញស្ទើរតែទាំងអស់ដូចជាចាក់បេតុងនេះមានន័យថាវាមិនចាំបាច់ហែលទឹកទេវាធ្ងន់ពេកលិចទៅបាតសមុទ្រហើយដើរដោយជើងដូចរថក្រោះ200តោនកិនគ្រប់យ៉ាងអ្នកវិទ្យាសាស្ត្រប៉ាន់ប្រមាណថាវាមានទម្ងន់ចន្លោះពី93តោនទៅដល់340តោនសំណួរគឺតើសត្វនេះស៊ីអ្វី1ស៊ីសត្វតូចៗតាមបាតសមុទ្រដោយសត្វសមុទ្រ Manatee ប៉ុន្តែតើវាគ្រប់គ្រាន់សម្រាប់សត្វយក្សទម្ងន់រាប់រយតោនទេ2ស៊ីសាកសពសត្វដែលងាប់សត្វស៊ីសាកសព3ជាអ្នកប្រមាញ់កំពូលដែលស៊ីសត្វដទៃបើគិតតាមសាច់ញាតិរបស់វាគឺ Basilosaurus ដែលជាអ្នកប្រមាញ់ដ៏សាហាវនោះសត្វយក្សនេះក៏អាចជាឃាតករទម្ងន់រាប់រយតោនផងដែរការរកឃើញនេះបានសរសេរប្រវត្តិសាស្ត្រនៃការវិវត្តនៃត្រីបាឡែនឡើងវិញពីមុនគេគិតថាត្រីបាឡែនទើបតែធំកាលពី5លានឆ្នាំមុនប៉ុន្តែសត្វនេះមានវត្តមានតាំងពី40លានឆ្នាំមុនវាប្រៀបដូចជាមានគេប្រាប់អ្នកថាទីក្រុងមានតាំងពី50លានឆ្នាំមុនមកម្ល៉េះអ្វីដែលគួរឲ្យព្រឺក្បាលបំផុតនោះគឺការរកឃើញនេះបានកើតឡើងនៅវាលខ្សាច់ IC ដែលធ្លាប់ជាសមុទ្ររាក់កាលពី40លានឆ្នាំមុនឆ្អឹងរបស់សត្វយក្សទាំងនោះកប់នៅក្រោមដីដែលអ្នកកំពុងជន់នេះឯងផែនដីមានអាយុ 4.6 ពាន់លានឆ្នាំមនុស្សមានត្រឹមតែប៉ុន្មានលានឆ្នាំប៉ុណ្ណោះយើងគ្រាន់តែជាអ្នកដំណើរដែលទើបតែមកដល់ថ្មីប៉ុណ្ណោះចំណែកម្ចាស់ពិតប្រាកដទាំងនោះពួកគេបានក្លាយជាថ្មតាំងពីយូរណាស់មកហើយអ្នកគិតថាអ្នកកំពុងឈរលើដីគោកតាមពិតទៅអ្នកកំពុងឈរលើទីបញ្ចុះសពរបស់សត្វយក្សថាជា